Assalamu alaikum wa rahmatullahi wa barakatuh. បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តើមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងក្នុងថ្ងៃអាសួរ៉ាហើយតើថ្ងៃអាសួរ៉ាមានឧត្តមភាពអ្វីខ្លះប្រសិនបើយើងក្រឡេកទៅមើលប្រជាជាតិពីមុនមុនមកដូចជាប្រជាជាតិរបស់នប៊ីមូសាអាឡៃហ៊ីសាឡាមនៅក្នុងថ្ងៃអាសួរ៉ាគឺជាថ្ងៃដ៏អស្ចារ្យបំផុតសម្រាប់ពួកគេពីព្រោះវាគឺជាថ្ងៃរំដោះវាគឺជាថ្ងៃជ័យជំនះរបស់ពួកគេពីក្រុមហ្វារ៉ាអុងហើយដូចគ្នានោះដែរថ្ងៃអាសួរ៉ាគឺជាថ្ងៃវិនាសរបស់ក្រុមហ្វារ៉ាអុងហេតុដូច្នេះហើយនប៊ីមូសាអាឡៃហ៊ីសាឡាមគាត់បានបួសនៅក្នុងថ្ងៃអាសួរ៉ាដើម្បីជាការដឹងគុណដើម្បីជាការថ្លែងអំណរអគុណចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដែលអល់ឡោះស៊ុបហានាហូវតាអាឡាអាយគាត់នឹងក្រុមរបស់គាត់រួចផុតពីការធ្វើបាបរបស់ក្រុមហ្វារ៉ាអូនដូច្នេះហើយយើងក្រឡេកមកមើលប្រជាជាតិរបស់នប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមវិញនប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាصيام يوم عاشوراء احتسبوا على الله تعالى أن يكفر السنة التي قبله رواه مسلم មានន័យថាការបួសនៅក្នុងថ្ងៃអាសូរ៉ាខ្ញុំរំពឹងថាអល់ឡោះស៊ុបហានាហូវតាអាឡានឹងជំរុះនៅអំពើបាបមួយឆ្នាំកន្លងមកហេតុនេះគឺរៀបការដោយអ៊ីម៉ាមមូស្លីមដូច្នេះហើយជាសុណះរបស់នប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមគឺបួសនៅក្នុងថ្ងៃអាសួរ៉ាហើយគ្មានទង្វើផ្សេងក្រៅពីការបួសឡើយនៅក្នុងថ្ងៃអាសួរ៉ានេះដូចជាអាប៊ូលអាប់បាសអ៊ីប៊ូតៃមៀរ៉ាហ៊ីម៉ាឡោះគាត់បានមានប្រសាសន៍ថាឡៃសាហ្វីអាសួរ៉ាឆៃអ៊ុនមាស្រូអ៊ុនអ៊ីលឡាស៊ីយ៉ាមមានន័យថាគ្មានឡើយនៅក្នុងថ្ងៃអាសួរ៉ាអ្វីដែលជាច្បាប់របស់អ៊ីស្លាមយើងបង្កប់ឲ្យធ្វើលើកលែងតែការបួសប៉ុណ្ណោះដូច្នេះហើយយើងជាអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡានិងអ្នកនាំសាររបស់ទ្រង់គឺគួរតែនាំគ្នាបួសនៅក្នុងថ្ងៃអាសួរ៉ាជាការតាមសុណះរបស់នប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមហើយការបួសនៅក្នុងថ្ងៃអាសួរ៉ានេះដែរគឺយើងអាចបួសថ្ងៃទី9ថ្ងៃទី10ថ្ងៃទី11ឬក៏យើងបួសថ្ងៃទី9និងថ្ងៃទី10ឬក៏យើងបួសថ្ងៃទី10និងថ្ងៃទី11ហើយមូលហេតុនៃការបួស3ថ្ងៃឬក៏2ថ្ងៃនេះគឺជាការធ្វើឲ្យផ្ទុយពីពួកយេហូឌីដែលនប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមនៅពេលដែលគាត់បានធ្វើដំណើរមកទីក្រុងមឌីណាស្រាប់តែឃើញពួកយេហូឌីកំពុងតែបួសដូច្នេះនប៊ីក៏បានសួរសាហាបះរបស់គាត់សួរសហការីរបស់គាត់ថាតើពួកយេហូឌីកំពុងធ្វើអ្វីហើយពួកគាត់ក៏បានប្រាប់នប៊ីមូហាំម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមថាពួកយេហូឌីកំពុងតែបួសនៅក្នុងថ្ងៃអាសួរ៉ាហើយនប៊ីក៏បានប្រាប់ទៅសាហាបះវិញថាពួកយើងគឺជិតជាងពួកយេហូដមានន័យថាពួកយើងគឺ
ចំពោះនប៊ីម៉ូសាអាឡៃសាឡាមគឺជិតជាងពួកយេហូទៅទៀតដូច្នេះនប៊ីមូហាម៉ាត់សុលឡាហ៍អាឡៃសាឡាមក៏បង្គាប់ឲ្យសាហាបះរបស់គាត់បួសនៅថ្ងៃអាស៊ូរ៉ានេះហើយគាត់បានសន្យាថាប្រសិនបើគាត់រស់រានមានជីវិតគាត់នឹងបួសនៅថ្ងៃទី9មួយថ្ងៃទៀតហើយមានហេតុមួយទៀតថានប៊ីមូហាម៉ាត់សុលឡាហ៍អាឡៃសាឡាមបង្គាប់ឲ្យបួសមុននឹងថ្ងៃអាស៊ូរ៉ាមួយថ្ងៃហើយក្រោយថ្ងៃអាស៊ូរ៉ាមួយថ្ងៃទៀតមានន័យថាថ្ងៃទី9ថ្ងៃទី10និងថ្ងៃទី11នេះហើយគឺជាអ្វីដែលមាននៅក្នុងថ្ងៃអាស៊ូរ៉ានេះហើយវាគឺជាសុន្នះរបស់នប៊ីមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំ